ាត់ស្រាអូនមិនបាច់ព្រួយបារម្ភទេគ្មានថ្ងៃបងមើលឡើយមនុស្សដែលបងស្រឡាញ់ជាងគេគឺអូនហើយបែរដងបិទក្នុងប្រអប់ចុងក្រោយមិនបាច់ឲ្យអ្នកណាផ្សេងមើលឲ្យហើយប្រាប់អ្នកនេះថាមិនធ្វើនឹងមនុស្សដែលបងចង់ក្បែរបងក៏តែម្នាក់ឯងហើយគុំបងសារភាពអង្គងគុនមើលហើយដើម្បីអូនខឹងបើយើងតាំងចិត្តស្មោះគ្នាហើយបងចង់ក្បែរបំផុតគឺអូនកុំមានខ្លួនគិតតែម្នាក់